បណ្ណីយាយអំពីបដិសារធានការងារធនធានគាគាត់រួមបានបដិសារគាត់ឲ្យលើកគេចីបើអត់មានគេចីគឺធនធានគាត្រូវអលំបានមានគេចីអញ្ចឹងការងារធនធានគាគាត់តែតែលើកទៅຈັດឲ្យមនុស្សដែលមានគុណសម្បត្តិគ្រប់គ្រងចិត្តលើធនធានគាបុគ្គលនីមួយៗសុខថាតាពេលណាដែលពេលសម្ស្រតដើម្បីគាត់ខ្ចីលើធនធានគាទីអាចត្រອບនឹងចម្លើយគឺមិនមែនពេលណាទេសំខាន់ត្រອບដែលគាត់ត្រូវតែនឹងសំឡងគាត់វាយោអត់ជារួម ដូចខ្ញុំនិយាយថាប្រសិនបើយើងមានទាស់នៅហើយឃើញគេលុបដីមកកាលៃដែលយើងមើលទៅយើងអាចចៃធានាគាទិញដីនងហើយលັດភាពយើងតុបទល់បានខ្ញុំថាទិញចោះទិញដីនេះទិញដីទៅព្រោះអីការទិញដីតុបលុចចំណៃវាគឺនៅតែជាវិធីមួយដែលល្អបំផុតការធានាគា80%ប៉ុន្តែដីថ្លីបើយើងនិយាយថាមួយឆ្នាំអាចឡើងបាន10%ពីរឆ្នាំអាចបាន20%ប៉ុន្តែបើពេលវាឡើងឡើងឡើង100%ក៏មានដែរអញ្ចឹង ពេលវេលាມັນសំខាន់សំខាន់គឺថាស្ថានភាពបុគ្គលនឹងអាចច្រតដល់គាត់នឹងគួរទិញអត់ដោយបងប្អូនដែលធ្វើការមានប្រាក់ចំណូលសមរម្យហើយមានផ្ទះនៅហើយដែលឃើញដីកន្លែងណាដែលគិតថាបើទិញដីហ្នឹងអោបបីហ្នឹង3ដល់5ឆ្នាំអាចចំណាយឲ្យលັດវិស័នសន្តិសុខទីកន្លែងខ្ញុំថាគួរទិញបាទនៅតែចំណាយអញ្ចឹងអារឿងទិញដីលក់វានៅចំណាយអញ្ចឹងព្រោះថាវាមិនបានព្រៀងព្រៀងពេលដែលសេដ្ឋកិច្ចឡើងដីថ្លៃឡើងរាល់ថ្ងៃ ប៉ុន្តែពេលបច្ចុប្បន្ននេះគឺអាដីវាឡើទេប៉ុន្តែសួរថាតើវានៅអញ្ចឹងវានៅឡើដីទៅនៅឡើវិញនៅពេលមួយណានឹងសាភៀបយើងរងងាយដោយឡានក្រុងដែលបោកបေါ်ក្នុងចង្វាយ300គីឡូម៉ែត្រ400គីឡូម៉ែត្រអាចគាត់កំពុងឈប់សំចតអញ្ចឹងពេលមួយណាហ្នឹងគាត់នឹងបន្តទៅមុខហើយអញ្ចឹងពេលហ្នឹង24ជាពេលមួយដែលខ្ញុំគិតថាបើមានលទ្ធភាពគួរតែតែងសំខាន់ថាតើយើងត្រូវរួយអត់បើយើងទៅរួយទេក៏ បងឯងទិញឥឡូវมันអាចលក់បានរយៈពេល1ខែវាត្រូវការពេលវាលាអញ្ចឹងតើយើងមិននឹងជិះលុយធនាគារមិនទីអកចៃសុំសិក្សាខ្លួនឯងច្បាស់ថាជិះលុយទិញហ្នឹងសងបានអត់រយៈពេល3ដល់5ខែ